ឈ្មោះធីវីខ្ញុំបានខ្ចីលុយពីបងហេងគឹមសួរចំនួន3000ដុល្លារបើសិនជាខ្ញុំអត់សងតាមការកំណត់បងអាចយកវីដេអូនេះផុសជាសាធារណៈបាន សាស្ត្រាហ្វៀមសូមជូនភាពយន្តជីវិតរឿងហៃសូក្លែងក្លាយសហការឧបត្ថម្ភដោយមីកូអ៊ីនដូមីកម្ពុជាទឹកដោះគោអ៊ីនដូមីកម្ពុជាសាស្ត្រាហ្វៀមអេបនិងសាប៊ូស្ពៃ វ៉ាវលយម៉េះ17ប្រូមេហ្វទៅក្រោយទៅចេញហ្មងនេះហើយទូរស័ព្ទនេះទៅចេញតាហើយគេបានលុយមកពីណាទិញណោះឯងនេះខំលក់បាយតុកតុករាល់ថ្ងៃរកតែលុយចំណេញឃើញផង អូនឯងពេលខ្លះកុំសូវជឿលើអាគេបង្ហាញលើបណ្ដាញសង្គមនឹងពេកណែគេចង់បង្ហាញអីដែលគេល្អពីខ្លួនគេឲ្យយើងឃើញទេប៉ុន្តែការពិតក្រោយខ្នងយើងនឹកស្មានដល់ទេណា នេះទូរស័ព្ទ17 Pro Max ក៏ទៅក្រោយទៅចេញមែនណាហើយបើគេអត់មានលុយគេទៅទិញមិនបាន ហើយបងមានថាអីណាប៉ុន្តែពេលខ្លះអីដែលយើងមើលឃើញគេដូចយើងគិតទេណាមិនយល់អត់ អញ្ចឹងបងចង់មានន័យថាធីវីហ្នឹងទៅខ្ចីលុយគេមកទិញទូរស័ព្ទឬក៏ទៅបងមលួគេយកមកអួតយើងមែនបងចង់មានន័យចឹងមែន អូណាបងមិនមែនមានន័យចឹងទេបងគ្រាន់ចង់និយាយថាចែបងអត់ដឹងថាគាត់ហ្នឹងរកស៊ីអីធ្វើការអីទេបានគាត់មានលុយទៅទិញរបស់ចឹងយល់អត់អូនឯងត្រូវចាំថាអារបស់អញ្ចឹងសុទ្ធតែជាមណុលទេអូនហើយបងនិយាយហ្នឹងមិនមែនទៅស្ដៅលើមិត្តភក្តិអូនហ្នឹងហើយសូខ្លែងខ្លាយអីទេប៉ុន្តែបងចង់ប្រាប់អូនថាបងថ្ងៃនេះយើងមានអីយើងធ្វើហ្នឹងទៅយើងមានអីយើងប្រើហ្នឹងទៅច្បាច់ទៅតាមគេទៅអី និយាយហ្នឹងមកចង់ការពារទុកមុនហើយប្រពន្ធសុំលុយទិញប្រើដែរមែនធំមិនទេប្តីឯងវាមិនដូចប្តីគេឯងនេះខំតុករាល់ថ្ងៃសល់អីសោះ សល់ប្តីមួយដែរតា បងកំងបាយមួយ បាទបងចំហួយដែរ យកហូបខនេះ បាទបងអរគុណច្រើនជើញអង្គុយសិនបង អើយពួកនេះ comment រហូតវ៉ៃយូរយូរអួតម្ដង comment ឲ្យច្រើន នៅហ្នឹងឯងថ្ងៃហ្នឹងមកពីធ្វើការលឿនមែនហើយប្រាប់គេថាឈឺមែនបានចេញលឿនចឹង ឈួតមានមកពីណាគ្នាមានបានឈឺអីគ្នាបោកតាហែងគិតថាបើឯងប្រាប់ត្រង់ HR ឯងចេញមកមែនតបោកចឹងបានចេញមកនេះឃើញអត់នេះពណ៌ថ្មីលុយឯង ហើយថ្ងៃឯងប្រាប់ឯងថាហើយទៅមើលមីងនៅស្រុកឈឺឯងហើយមិនឥឡូវមកទិញទូរស័ព្ទថ្មីឯណាទូរស័ព្ទនេះអត់ក្រោម1000ជាងឯនេះហើយឯងមានសមត្ថភាពទិញដែរ ចុងហើយមើលងាយសមត្ថភាពគ្នាម៉ែធ្វើលុយប៉ុណ្ណឹងឯងក៏តែគ្នាមានអីទិញមែន អើយមែនអញ្ចឹងឯងគ្នាគ្រាន់តែចង់ដឹងថាដែលឯងប្រាប់គ្នាម្សិលមិញថាឯងខ្ចីលុយគ្នាទៅមើលមីងឈឺហ្នឹងមិនខ្ចីទៅទិញអាពតទឹកក្រូចហ្នឹងណាឯង គ្នាមិនចង់និយាយអីច្រើនទេហើយក៏មើលងាយគ្នាពេកធ្វើលុយប៉ុណ្ណឹងចាំគ្នាសេរីប្រវត្តិសងឯងវិញហើយឯងឈប់មកបដៅឈប់មកណែនាំគ្នាទៀតហើយមិនម៉ែអើគ្នាទេចង់ឲ្យមានសិនមកបដៅគ្នាទេ ឡើងនេះមក តាមហ្នឹងហ៎ណែឡើងមែនសេរីចុងក្រោយគេមកអស់ បើបង model នេះសេរីចុងក្រោយគេ អឺមើលទៅពណ៌ដូចអត់សូវស៊ីមួយខ្ញុំសោះម៉ូតអីក៏មិនណាស់ណាចុះមានម៉ូតផ្សេងហ៎ សម្រាប់ model នេះមានបងហើយក៏មានមកផ្សេងដែរបងឲ្យមើលខាងនោះបាន អឺប៉ុន្តែចង់ថតរូបមួយឡានហ្នឹងអត់អីណាហើយ អីទេថតបាន ចេះថតរូបអត់ ចេះបងចេះ ឈប់ទូរស័ព្ទនេះរៀងថ្លៃទិញលុយសុទ្ធអត់មានបានបង់មលួចឹងរៀងថ្នមដែរហ៎ បាទបងទូរស័ព្ទបងថ្លៃចឹងខ្ញុំរៀងប្រយ័ត្នតិចឯង ស្គាល់របស់ថ្លៃដែរហ៎ព្រោះទូរស័ព្ទហ្នឹង17 Pro Max ពីទេហ៎ចឹងថតឲ្យស្អាតមកណា ទឹកដៃគ្រាន់បើ វ៉ាវលយម៉េះអាយុមិនតាន់30ផងមានលុយទិញឡានខ្លាញ់គោជីបាត់ឡានហ្នឹងមិនមែនតិចមើលទេនេះបងបែរមកឪពុកម៉ែអូនទិញទូរស័ព្ទថ្មីឯមុនហ៎ឥឡូវគេទិញឡានទៀតទេគេធ្វើអីបើមានមែនណចង់បានជីវិតដូចគេដល់ហើយចំណែនគេដល់ហើយនេះ អូនឯងបើគេប្រកែកយើងសរសើរគេទៅយើងរងថ្ងៃនេះយើងមានបណ្ណាយើងទ្រាំប៉ុណ្ណឹងទៅអូនអូនបងអត់ជឿទេថាបងនេះខំប្រឹងមួយអូនទាំងយប់ទាំងថ្ងៃណាអូននឹងមានថ្ងៃហ្នឹងដូចគេអញ្ចឹងរងចាំតិចណា ថ្ងៃហ្នឹង អឺ មានថ្ងៃហ្នឹងដែរមានមិនកើតបើពួកម៉ែអូនគេទៅដល់ណាដល់ណីអស់ហើយឯងនៅតែលក់បាយតុកតុករាល់ថ្ងៃ ឲ្យគេទៅមុនសិនទៅអូនប្រពន្ធបងណាប្រកែបងជឿជាក់ហ្មងនេះថាប្រពន្ធបងនឹងមានថ្ងៃហ្នឹងដូចគេអញ្ចឹងអញ្ចឹងយើងទៅចំណែនជីវិតគេទៅអីអូនអើយអូនឯងរងថ្ងៃខំសំមួយបងនេះប៉ុណ្ណឹងវាល្អបាត់ហើយអញ្ចឹងទៅថ្ងៃអនាគតបងជឿជាក់ថាអូននេះនឹងមានលទ្ធភាពដូចគេអញ្ចឹង ដេកចាំទៅបើឥឡូវគេទៅដល់ណាដល់ណីអស់ហើយឯងនៅតែលក់បាយតុកតុកដូចរាល់ថ្ងៃហ្នឹង អូយជីវិតពេលខ្លះរៀងអែមដែរចឹងណា អូយឡានថ្មី ចាញ់បោក អេម៉ោងធ្វើការមិននៅចុចអានខមមិនហើយសើចពេញហ្នឹងចឹងការងារមកអកអត់គិតធ្វើទេ អីហែងចេះដឹងរឿងគ្នាម៉េះធ្វើការងារហែងឲ្យតែល្អកុំមកចេះដឹងរឿងគ្នាគ្នាមានអារម្មណ៍ថាហែងលើសដល់នេះមួយគ្នា គ្នាគ្រាន់តែប្រាប់ទេបើមេមកឃើញក៏ហែងត្រូវមានបញ្ហាដល់ខ្លួនឯងដែរ បានហើយទៅធ្វើការងារហែងឲ្យតែល្អបុគ្គលិកថ្នាក់បាតដូចតែគ្នាសោះមកចេះដឹងមកនិយាយធ្វើដូចខ្លួនឯងនឹងមេអញ្ចឹងខូចអារម្មណ៍គ្នាអស់ហើយនេះហែងមើលគ្នាថតរូបមួយឡានលយអត់ អឺងាប់ហើយហើយថ្ងៃមុនប្រាប់ HR ថាឈឺហើយទៅទិញទូរស័ព្ទថ្មីដល់ពេលថ្ងៃនេះសុកចិត្តច្បាប់ឡើងមកផឹកទៅថតឡានតាំងឲ្យថាទិញឡានធីវីអើយធីវីមុំចោលអាចរិកហ្នឹងទៅកុំចឹងអីហ៎ ហើយគ្នាមានអារម្មណ៍ថាច្រើនដងហើយដែលហែងច្នៃគ្នាមិនហែងធ្វើបានដូចគ្នាហែងច្នៃគ្នាមែនហែងទៅគ្នានេះទៅគ្នានោះពីមួយថ្ងៃចូលមួយថ្ងៃ អឺទៅគ្នាវាអន់តែគ្នាគ្មានទៅចំណែនហែងអីទេគ្រាន់តែចង់ឲ្យហែងគិតថាធ្វើអីតាមតលទ្ធភាពខ្លួនឯងមានទៅកុំលើសពេកពេលគេដឹងខ្មាស់គេដែរទេអា អើយបិទមាត់ហែងភ្លាមហែងចេះដឹងរឿងគ្នាម៉េះហែងនឹងពីណាគេហែងចេះនិយាយមកទៅរួចហែងនឹងម៉ែអើគ្នាមែនបានហែងមកចេះបដៅចេះណែនាំគ្នានឹងបានហើយទៅធ្វើការងារហែងកុំមកចេះដឹងរឿងគ្នា អឺសុំទោស ចាប់មែនអារម្មណ៍អស់ ញ៉ាំហើយចង់ញ៉ាំទៀត ទឹកដោះគោស្រស់ឥណ្ឌូមីលផលិតឡើងជាមួយបច្ចេកវិទ្យា NutriKeep សាប៊ូស្ពៃឆ្នៃពីក្តីស្រឡាញ់ធម្មជាតិនិងបច្ចេកវិទ្យាដើម្បីសុខភាពស្បែកនិងសម្រស់របស់មនុស្សគ្រប់រូប ធីវីនិយាយថារឿងលុយគ្នាមកចែកដោយសារឥឡូវហ្នឹងឯងរៀងបញ្ញាប់រឿងលុយដែរអឯងថាខ្ចីគ្នាតែ3ថ្ងៃតែឥឡូវហ្នឹងមួយអាទិត្យហើយ ហើយលុយប៉ុណ្ណឹងសោះហែងទាទាម៉េះហែងនៅផ្ទះជួលមួយគ្នាម៉េចហែងខ្លាចគេដឹងថាហែងមានលុយគ្នាខ្ចីមែន កុំមាត់លឺពេកដោយសារគ្នាខ្វះលុយដែរហ្នឹងបានគ្នាមកនិយាយមួយហ្នឹងឯងណាមួយនៅនេះក៏អត់មានមនុស្សដែរ អើយគ្នាមិនដឹងទេតែចាំព្យាយាមសេរីឲ្យលុយប៉ុណ្ណឹងសោះទាព្រឹកទាល្ងាចហាក់សូតែមនុស្សមិនដែលស្គាល់គ្នាប៉ុន្តែចាំគ្នាច្រែមើលសិន ឥឡូវចេះហើយយើងសុំស្អែកអីបានអត់ដោយសារម៉ាក់យើងគាត់បញ្ញាប់យកលុយទៅឲ្យថ្លៃជីគេអ ចាប់ហ្មងអាខ្ចីលុយគេស្រួលណាស់តែអាខ្ចីលុយសាច់ឯងហ្នឹងគឺចាប់ហ្មងតាមទាព្រឹកទាល្ងាចដូចឆ្លើងចឹងនេះ គ្នាសង្ស័យតែជាតិមុនចិនមកចាប់ជាតិហែងដឹងកតិចលុយប៉ុណ្ណឹងណាគ្នាក៏អង្សងឯងលុយប៉ុណ្ណឹងណាវាគ្រាន់កាក់លុយរបស់គ្នាឯង អូយយើងគ្រាន់តែមកសួរឯងកុំហែងកុំតានតឹងពេក ឥឡូវហ្នឹងអត់តានតឹងទេគ្រាន់តែស៊ីមៀតចូលទោះបីស៊ីមីក៏មានសម្ពាធដែរវាធុញណា មកឡើងមក អត់អីទេចាំគ្នារកអីជីខ្លួនឯងហែងជីទៅមុនណា មិនចឹងខាងរដងយើងទៅមួយគ្នាតើក៏ខឹងគ្នារឿងលុយឬក៏រឿងអីផ្សេងកុំចឹងអីឡើងមក អត់ចង់បត់ស្រែអីច្រើនទេដឹងព្រមថាពីថ្ងៃហ្នឹងទៅហែងរស់នៅបែបហែងគ្នារស់នៅបែបគ្នាគ្នាចង់នៅម្នាក់ឯងហត់ណា fake ពេក គ្នាដឹងថាគ្នានិយាយច្រើនប៉ុន្តែគ្រាន់តែគ្នាចង់ឲ្យហែងល្អទេណាស់ហើយអត់អីទេបើត្រូវការគ្នាមកយកចាំគ្នាមកយកវិញ ចង់ឲ្យខ្លួនឯងល្អឈួតមែនសម័យហ្នឹងឯងអាណាចង់ឲ្យខ្លួនឯងល្អជាងអ្នកដទៃនិយាយចេញមកឡើង fake ខ្ពើហ្មង អូទេវីអូយអូហើយស្អាតមែនឥឡូវយាយវីមកចាំណាគេ មានការអីនៅនឹងមែន គ្នាចាំមិត្តភក្តិគ្នាចេញមកពីកន្លែងធ្វើការហ៎អឺហើយជីវិតហែងបើចេះឥឡូវ វាឥឡូវលោកបាយជាមួយប្តីនៅតែសាដដែលហ្នឹងហើយឈួរតបគេមរួមមរួហ្នឹងហើយឡានហ្នឹងមិនមែនតែទិញថ្ងៃមុនហ៎ ឡានគ្នាតំទិញ អូអញ្ចឹងគ្នាទៅសិនឯណាអត់បាននៅនិយាយលេងយូរគ្នាប្រញាប់យកឲ្យបានទៅឲ្យគេមិនផ្លែល្ងាចឯងខ្លាចប្តីចាំផ្លូវហ៎ អឺ លយដល់ហើយណាជីវិតគេ ពូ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 លឿនលឿនលឿនពូលឿនលឿនលឿន បងនិយាយចឹងបងនៅចាំមិត្តភក្តិអូនកាលនៅរៀនថ្ងៃមុនគេទិញឡានថ្មីហ្នឹងអត់ អូបងចាំតាវាថ្ងៃបងមិនចាំបងឯងមកលឹកបងរាល់ថ្ងៃហ្នឹងបងឯងថាគេហ្នឹងមួយថ្ងៃមួយថ្ងៃទិញនេះមួយថ្ងៃមួយថ្ងៃនោះទិញនោះបងចាំតែក៏បងភ្លេចឈ្មោះបាត់ហើយ មួយថ្ងៃអូនជួបគេនៅក្រៅផ្ទាល់ហ៎បងហើយបើឯងថាគេហៅសូខ្លាំងខ្លាយមិនអូនជួបគេនៅក្រៅផ្ទាល់គេមានឡានថ្មីជិះបានណាបងហើយឡានគេឡងបកពីកេះហ្មងណាហើយគេតែងខ្លួនឡើងស្អាតបើគិតទៅចំណែកគេដល់ហើយ បងឯងចំណែនគេទៅអីប្រពន្ធបងនេះស្អាតជាងគេផងបងមិនមែនថាពួកម៉ាក់ឯងហ្នឹងហៅសូខ្លាំងខ្លាយទេប៉ុន្តែឯងកុំសូវជឿអីដែលគេបង្ហាញហ្នឹងពេកតែបើសិនជាអាគេបង្ហាញហ្នឹងណាវាជាការពិតយ៉ាដៃជួយអគេទៅបងសុំទៅរឿងជួយបាទបងបាទបាទចេញទៅអង្គុយទៅ មីលា ទេវីហើយឯងស្គាល់កន្លែងគ្នាលក់ដែរ អឺគ្នាស្គាល់តាហែងភ្លេចចាមួយឆ្នាំជាងមុនគ្នាមកជួយញ៉ាំបាយកន្លែងហែងហ៎ អូចាំបានហើយហើយហើយមកមានការអីមែនណែអាសាចេញចូលហាងគ្នាផងណាខានជួបគ្នាយូរចឹងនឹកដល់ហើយ អឺតែគ្នាមកដោយសារតើកងគ្នាកៀងគ្នាបើកអត់ចាញ់គ្នាចង់មកឆក់លុយហែង1200សិនបានអត់ចាំស្អែកគ្នាសេរីសងហែងវិញ អឺ ទៅស្អែកចាំគ្នាសេរីសងហែងវិញ អឺ លុយ ហើយមិនបានហែងបោះលុយមកចឹង គេចង់បានលុយហ៎គ្នាយកលុយមកសងឯតាម៉េចលេងចង់បានណា ហើយចុះបើហែងហុចធម្មតាទៅថៃហែងធ្វើមើលតែគ្នានឹងអ្នកដតីចឹង ពីមុនផ្សេងហើយឥឡូវផ្សេងពីមុនគ្នាគិតខុសគ្នាគិតថាគ្នារាប់អានទន្សាយតាតែតាមពិតគ្នារាប់អានពោះសោះមន់និយាយថារាប់អានមិត្តពេញពេញមាត់តែការពិតហែងគួរឲ្យខ្លាចចា ហែងបានលុយនឹងមកពីណាហែងថាអត់លុយហ៎ ហេហែងគិតច្រើនម៉េះស៊ីគ្នាខំមកលុយមកសងឯតាហែងនៅនិយាយច្រើនម៉េះ អើយគ្នាវាចិត្តតែខ្លាចថាហែងទៅយកការពីណាមកថ្លៃឲ្យខុសច្បាប់អីអញ្ចឹងទៅមិនបានហែងចូលចិត្តតែគ្នានឹងគិតអាក្រក់លើហែងម៉េះ Wow, amazing គ្នាទៅសើឯងហ្មងហែងតួឯងរហូត អើយទេវ៉ៃមិនធ្វើការងារអីគិតតែទេហ្នឹងអល់ដែរអើយ ហើយមិនបានតាក់តងឡើងបានចឹងធាវីហែងនៅណា ជួយតាក់តងមកគ្នាបន្តិចមកហើយលុយគ្នាពេលណាហែងសងគ្នាវិញ អេមីលា chat មកគ្នាថាឲ្យហែងជួយលើកទូរស័ព្ទវាផង អើយហែងចេះដឹងរឿងគ្នាទៀតហើយនេះហែងធ្វើអស់ចោលមួយរឿងបានអត់សុំវ អឺយើងក៏មិនចង់មានរឿងដែរប៉ុន្តែវាទេមករហូតទេប្រហែលវាមានការអីហីបើអញមិនលើកទេវាលានៅតែ call មកឯងអញ្ចឹងរំខានគេធ្វើការពេញតុអស់ហើយនេះ ណែគ្នាបិទចំហហើយប៉ុណ្ណឹងបានទៅ ហើយគ្នាគ្រាន់តែសួរនាំស្រួលបួទេព្រោះមីលាក៏មិត្តភក្តិរបស់ឯងដែរ អើយគ្នាដឹងហើយវាទេមកគ្មានអីក្រៅរឿងលុយឯងហើយហែងប្រាប់វាផងថាអត់មានលុយឯងយ៉ាប់ដែរអាគេប្រាប់ថាអត់មានលុយឯងនោះទេមកគេរហូតសាំណាឯងគង់រំគិតថាមិត្តស្គាល់គ្នាកុំអីប្លុកចោលបាត់ហើយ មីលាមីលាទៅខ្ចីលុយ TV មិនគេមានមុខរបរមានផ្ទះគេធំត្រូវណាហើយមកខ្ចីលុយអ្នកនៅបន្ទប់ជួលប្រាក់ខែមរុំរស់ប្រហែលអាចទេ ហេហើយគិតអីផ្លឹកផ្លឹកហ្នឹង មានគិតអីអឺចង់គ្នាទៅវិញហើយ អើយធ្វើការ ញ៉ាំហើយចង់ញ៉ាំទៀត ទឹកដោះគោស្រស់ ឥណ្ឌូមីល ផលិតឡើងជាមួយបច្ចេកវិទ្យា NutriKeep សាប៊ូស្ពៃឆ្នៃពីក្តីស្រឡាញ់ធម្មជាតិនិងបច្ចេកវិទ្យាដើម្បីសុខភាពស្បែកនិងសម្រស់របស់មនុស្សគ្រប់រូប អូវិនវិនវិនឈប់សិនវិន តែមានអីមិនមីលា វិនហើយមិនដឹងថាធីវីនៅណាអត់វាប្រាប់គ្នាថានៅខុនដូម្ដុំម្ដុំហ្នឹងតែគ្នាជីមួយថ្ងៃអត់ឃើញសម្ោវាសោះ មានរឿងអីមែន អឺអត់មានរឿងអីទេតែហែងជួយប្រាប់គ្នាទីមើលថាធីវីនៅណា ធីវីនៅបន្ទប់ជួលមួយខ្ញុំតាហើយខុនដូស្អីគេមានខុនដូមកពីណានៅបន្ទប់ជួលចិត្តកន្លែងធ្វើការហ្នឹង ណែហើយកុំនិយាយលេងណាគេជិះដល់តឡានប្រើសត្វតែ17 Pro Max ហើយឯងថាគេនៅបន្ទប់ជួលមិនហ៎ណែកុំលេងសើចមួយគ្នាគ្នារកវាមែនណា អើយហើយគ្នាទៅលេងសើចយើងអញ្ចឹងទៅអីហើយជឿវាដែរអីវាចេះអួតអួតហ្នឹង17ហ្នឹងវាខ្ចីលុយគេទិញហ្នឹងហើយអាឡានហ្នឹងវាទៅថតនៅ showroom ហ្នឹងអីវាមានមកពីណា អូយចាប់បាត់ហើយនេះវាប្រាប់គ្នាថាកង់វាហ្នឹងគាំងបាញ់លុយអត់ចេញហើយវាឲ្យគ្នាបាញ់លុយឲ្យវាឥឡូវហ្នឹងលើសថ្ងៃក៏មិនសងហើយសម្ោវានៅណាក៏អត់ឃើញទៀត អញ្ចឹងបានន័យថាអាលុយដែលវាជាពាក់ខ្ញុំហ្នឹងប្រហែលវាយកពីមីលាឯងអញ្ចឹង អូយធ្វើម៉េចចឹងនេះវិនជួយគ្នាហ៎គ្នាចង់ជួបថាវីមែនណា គ្នាបាក់ទៀតដល់ពេលអញ្ចឹងនេះ មីលា អឺគឺគ្នា អង្គុយសិនមក ម៉េចលុយហ្នឹងហើយចង់សងខ្ញុំអត់កងហ្នឹងឈប់ក្រាំងនៅបាញ់លុយចេញនៅតែក៏មិនលើកឆាតក៏មិនតបហើយចាំន័យថាម៉េចហ្នឹងហ៎ បិទមាត់មកហើយមាត់តិចតិចមកខ្មាស់គេ អូហើយចេះខ្មាស់គេដែរហ៎ចេះដែរហើយបោកប្រាស់ទំនុកចិត្តខ្ញុំហ្នឹងហើយចេះខ្មាស់គេហ៎ចង់ឲ្យហៃសូមិនក៏ដោយជារឿងរបស់ហែងតែសងលុយខ្ញុំសិនមកសងឥឡូវហ្នឹងមកអត់មានកិច្ចវេះរលេះអីទៀតទេប្រយ័ត្នខ្ញុំអស់ការអត់ធ្មត់ខ្ញុំដាក់ពាក្យបណ្ដឹងពីបទឆោបោកខ្ញុំទៅ ឥឡូវគ្នាអត់ទាន់មានលុយហងចាំគ្នាមានលុយគ្នាសេរីសងហែងខ្លះ នោះអាពណ៌តក្រូចហ្នឹងសេរីឲ្យគេទួមបានច្រើនក៏បានពាក់កណ្ដាលឲ្យគេដែរនៅហៃសូដល់អង្គការទៀត បិទមាត់ហើយ ពាក់គេជុំទិសហើយហ្នឹងនិយាយពីខំ ឥឡូវអញ្ចេះណាមីលាចាំស្អែកគ្នាសេរីសងហើយទាំងអស់ហើយឥឡូវហែងទៅសិនណាការប្រាក់នៅនេះ 20% នាងហ៊ានខ្ចីអត់ 20% ខ្ពស់ពេកទៅដឹងបងបើគិតថាតម្លៃនៅនេះថ្លៃណាសូមនាងអញ្ជើញទៅវិញចុះ ខ្ញុំខ្ចីក៏បានដែរបងប៉ុន្តែខ្ញុំសូមខ្ចី$3000បានអត់មានអីចង់បានប៉ុន្មានក៏មានលុយឲ្យដែរតែពេលខ្ចីទៅស្រួលជួយសងវិញឲ្យស្រួលផងណានេះជួយបំពេញឈ្មោះអ្នកធានាហើយនឹងទីតាំងដែលនាងធ្វើការហើយកុំភ្លេចផ្ដិតមេដៃនៅក្រុមនេះផងណាតែបងប្រហែលជាខ្ញុំអត់មានអ្នកធានាបងបាច់យកអ្នកធានាបានអត់នេះនាងធ្វើឲ្យខ្ញុំខាតពេលមួយនាងណានាងយកឬក៏មិនយកបើថាមិនយកទេក៏មករំខានការងាររកស៊ីរបស់ខ្ញុំអត់អីបងខ្ញុំយកផ្ដិតមេដៃនឹងនេះផង រួចរាល់ហើយបងហើយចាំជួយថតវីដេអូស្រាប់ឲ្យខ្ញុំមួយផងណាបើនាងមិនសងខ្ញុំទេខ្ញុំនឹងផុសវីដេអូហ្នឹងឯង វីដេអូធម្មតាអត់យកបងយកស្រាប់ទៅញ៉ាំបាយហ្នឹងអត់ទេអត់ឃ្លានផង អត់ទេបងឯងទៅចាប់តុកមុនណាអាឡូចាជំរាបសួរខ្ចីលុយអីគេអត់ទេបងខ្ញុំអត់ដែរខ្ចីលុយណាគេផងបងជួយមើលលេខម្ដងទៀតមើលបងច្រឡំលេខដឹងអត់ទេបងជួយមើលម្ដងទៀតក៏ខ្ញុំក៏អត់ដែរទៅធានាលុយឲ្យណាគេដែរបងមិនដដែលអញ្ចឹងបងម៉ោងខ្ញុំធ្វើការរំខានដល់ខ្ញុំណាខ្ញុំប្តឹងប៉ូលីសលើហើយឡប់អញ្ចឹងបានហើយអីឈួតទេដឹងដែរខ្ចីលុយអាណាផង វិញណាគេទេមកមែនមិនដឹងទេប្រហែលពួកអាកំចៃចិនអីហ្នឹងពងធុញផងនេះហើយនេះបែកយើមែននៅក្នុងសន្និយៈសោះ អត់អីទេឥឡូវតោះញ៉ាំអីអីអត់អីគ្នាអត់ឃ្លានទេអូខេធីវីមានគេម្រអញនៅក្រៅប្រាប់ថាអញអង្គុយអត់សងលុយគេអត់អីចាំខ្ញុំទៅហូបនេះឈ្មោះធីវីខ្ញុំបានខ្ចីលុយពីបងហេងគឹមសួរចំនួន$3000បើសិនជាខ្ញុំអត់សងតាមការកំណត់បងអាចយកវីដេអូនេះផុសជាសាធារណៈបាន គ្នាសង្ឃឹមថាកំហុសលើកនេះឯងនឹងអាចកែប្រែវាបានណា គ្នាអរគុណហែងណាវិនដែលកន្លងមកហែងដាស់តឿនគ្នារហូតគ្នាមិនគួរណាទុកពាក្យណែនាំរបស់ហែងជាខ្យល់សោះ អត់អីទេឲ្យតែឯងព្យាយាមកែការកែប្រែកំហុសក៏មិនមែនជារឿងអាក្រក់ដែរ គ្នានៅតែអរគុណហែងចឹងគ្នាភ្លេចខ្លួនភ្លេចតែខ្លួនឯងអត់មានអីសោះហើយទាំងខ្លួនឯងជាអ្នកមានទាំងខ្លួនឯងជាអ្នកហែសូទាំងការបដិមានអីសោះមិនដឹងពេលឥឡូវហូបពេលអស់ទៀតតែយ៉ាងណាគ្នានៅតែអរគុណហែងចឹងដែលហែងមានបំណងល្អជាមួយគ្នា អត់អីទេឲ្យតែឯងព្យាយាមកែ គ្នាអរគុណហែងគ្នាលាណា ថែខ្លួនផងណា តកច្រើនបងណោះចានេះបងអស់2000អរគុណបងបងមិនយកអីវិញ OK OK បង អស់មែនបង អស់2000បងអរគុណបងបងមិនយកអីគេអត់ដូចគ្នា បាទ អរគុណបងបងផ្អែមហ៎បងបងផ្អែមអត់បងផ្អែមអត់បងចាបងមានតាបងមានតាហេតុអីត្រូវរស់នៅជាមួយនឹងជីវិតคล้ายៗចឹងមកពីសម្ពាធសង្គមនៃសម្ភារៈនិយមហ្នឹងមែនតែដូចជាអត់ទេកុំបន្ទោសសង្គមគួរតែបន្ទោសខ្លួនឯងមកពីខ្លួនឯងបានធ្វើឲ្យជីវិតទៅជាបែបនេះគួរតែជ្រើសរើសជីវិតដែលសប្បាយចិត្តជាងនេះបានត្រូវពីខ្ញុំមនុស្សធ្លាប់ខុសក្នុងរឿងនេះ។